សម្រាប់កុំសាជាថ្មីមកកាន់ការសិក្សានៅ Python programming language ចឹងនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយក DateTime បាទយកមកចែកជូននឹងរៀនបងប្អូនអ្នកគ្នាអញ្ចឹងនៅក្នុង Python បាទដើម្បីយើងjust កើតបាន DateTime នេះយើងនិយាយ just going to be import DateTime ខ្ញុំនឹងធ្វើការបង្កើតនៅ variable មួយដែល set code ទៅកាន់ which is DateTime datetime.datetime.now so which is datetime.now នេះវាធ្វើការ return ទៅកាន់ខែថ្ងៃឆ្នាំហើយនឹងម៉ោងផ្ទុយអង្គុយ it's going to be print ឡើងនិយាយថា which is y គេដល់ bam ហើយយើងមានឆ្នាំយើងមានខែមានថ្ងៃយើងមានម៉ោងបាទហើយនៅក្នុងនេះផងដែរបាទគឺយើងក៏អាចបង្កើតនៅជាទម្រង់ផ្សេងដែលយើងអាចមានចាំបាច់និយាយថា datetime.datetime.now អញ្ចឹងបាទយ៉ាងណាមកយើងអាចនិយាយចេះ just going to be from datetime import ផ្កាយហើយកន្លែងនេះដូចគ្នា y set code ទៅកាន់ datetime.now print y គឺ work ដូចគ្នាអូខេចុះយើងចង់បង្កើតថ្ងៃខែឆ្នាំយើងត្រូវធ្វើយ៉ាងម៉េចនៅក្នុងនេះបាទយើងនិយាយយកមក which is និយាយដល់ y set code ទៅកាន់ datetime ហើយនៅក្នុងនេះយើង y ជាឆ្នាំខែថ្ងៃយកទៅលក្ខណៈមួយ2022ខែ8យ៉ាងទៅខែ8យ៉ាងថ្ងៃ17តែណាមួយចឹងខ្ញុំ press play ឥឡូវគេថាឆ្នាំ2022ខែ8ថ្ងៃ17ហើយម៉ោងអត់ដាក់ទៅតាមហ្នឹងហើយវាដូចជាការដែលយើងបង្កើននៅពេលវេលាមួយហើយតទៀតចុះបើសិនខ្ញុំចង់ get នៅ which is យើងមាននៅខែ8បាទខ្ញុំចង់ get នៅព័ត៌មានអំពីខែ8ខ្ញុំទៅថាខ្ញុំចង់បានជាភាសាអង់គ្លេសតែខ្ញុំទៅធ្វើមិននៅក្នុងនេះបាទគឺ which is យើងអាច get information ដែលនៅក្នុងខែបាទខែ8នេះយើងអាច print ចេញពីថាវាមាន January February បាទលក្ខណៈមួយចឹងកន្លែងនេះគឺយើងនិយាយថា which is wire ដដែលនេះ wire.strap time ហើយនៅក្នុង strap time នេះ follow ដោយ Python command which is going to be %tag b បាទ %tag b កន្លែងនេះគឺ represent អំពីការ get បាទនៅ information ពីខែដែលជាលេខហើយ convert ទៅកាន់ which is ខែដែលជាភាសាអង់គ្លេសហើយខ្ញុំ press play ឥឡូវវាធ្វើការ load ឲ្យខ្ញុំ which is August បាទ August ខែ8 okay perfect